ជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញសង្គមFacebook ទាំងអស់ថ្ងៃនេះសូមផ្សាយតបទៅនឹងបញ្ហាដែលមានយុវជនមួយចំនួនដែលឡើងផុសមកពីមុនៗហ្នឹងនឹងពីថ្ងៃពេលណាមកបណ្ដាខ្ញុំចាប់ធ្វើការយប់ខ្ញុំអត់បានឆ្លើយតបទៅមើលខ្ញុំឃើញអញ្ចឹងអញ្ចឹងបងប្អូនទាំងអស់គ្នាជេរច្រើនថ្ងៃនេះ មេរំខឹងមែនតែនខឹងពួកយុវជននឹងខឹងខឹងខ្លាំងមែនតែនមកអស់នេះវាញ៉ៃថាប្រជាពលរដ្ឋខ្មែរដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដែលគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យគឺជាមួយក្រាបទូចមួយផ្នែកទូចមួយនោះនៅឯនីសមុទ្រ 90%ប្រជាពលរដ្ឋខ្មែរគ្រប់គ្រងមិនមែនធំតានីសមុទ្រទេគ្រប់បណ្ដាប្រទេសនេះគេគ្រប់គ្រងគ្រប់គ្នាមានតែពួកមួយចំនួនពួកនេះឯងនេះពួកនេះឯងដែលមានដឹងក្បាលកតុយអីនិយាយមកលបលីលឺលីលឺចេញមកគេជេពួកអចយមរាយអស់ហើយហ្នឹងពួកនេះឯងហ្នឹងមើលហ៊ុនសែនច្បាស់ហ៊ុនសែនចូលភ្នំអាលីភ្នំចូលបឹងកិលាបឹងលុកបឹងអាលីបឹងតិចចូលបរិយកិលាបឹងកក់អាលីបរិយកិលាបឹងកក់ អូសមុទ្រណាយុនថៃទុកអូពេញសមុទ្រកម្មកកប្រជាពលរដ្ឋខ្មែររកស៊ីអត់បាននេះណាអូសមុទ្រណាកប៉ាល់ចិនណាប៊ូមខ្សាច់នៅលើប្រទេសនៅប្រទេសកម្ពុជាអស់មិនតិចតោនេះណាហើយលុយដែលខ្ចីបុលគេលុយដែលជំនួយបាត់តាណាពួកឲ្យពុកឲ្យលួយតិចតិចអស់ហើយលុយដែលខ្ចីបុលគេមកចេះបុលពីចិនណា ចុងក្រោយនេះ50ប៉ុនលីលាថារំដេចហេតុអ្វីមិនចិនអោយខ្ចីវាឃើញរ៉ែខ្សាច់រ៉ែមាសក្នុងប្រទេសកម្ពុជាប៊ូមតែលឹងហិនហើយអស់ពីព្រំដែនថៃដល់ព្រំដែនយួនប៊ូមហងៃព្រៃឈើកាប់លក់អោយហងៃនឹងមកខេត្តកោះកុងមួយទឹកទីអស់ហើយលីរសាពួកដឹកនាំរបស់ទីឯងអស់គ្នាហើយពួកឯងនឹងពងបំផ្លាញទឹកទីអស់ហើយ អ្នកឯងទាំងអស់គ្នានេះនិយាយមកអត់មានគូក្បាលគិតទេគូក្បាលប្រកងសុបស្អាតគេនៅឯនេះសមុទ្រនៅកូរ៉េកាបូងនៅខាងណាក៏ដោយពួកគេគេមួយថ្ងៃគេតាមដានព័ត៌មានគេយកព័ត៌មានគេយកចិត្តទុកដាក់គិតគូរបញ្ហាស្នេហាជាតិពីប្រគំសង្គមប្រទេសកម្ពុជាហើយពួកអ្នកឯងស្អីងើបពីដេកញាក់ពីដេកមកហើយមកងើបឡើងនិយាយផុសនិយាយមកហើយនិយាយមកគ្មានដឹងក្បាលកតុយគ្មានដឹងខុសត្រូវទេ និយាយមកសិតាប្រព័ន្ធបលៃពូចសាសកុំតែបានសម្ដេចតេជោហ៊ុនសែនជាអ្នកជួយជាអ្នកស្ដារប្រទេសដើម្បីប្រទេសបានរីកចម្រើនក្រុមគណៈបកយួនហ្នឹងហើយគណៈបកកពើហ្នឹងហើយដែលកើតនៅឆ្នាំ1951ហ្នឹងមានបង្កើតបំពេញមករាបំពេញស្អីមកហ្នឹងកំតិចខ្មែរតិចទីអស់ ហើយអាចអាពតនោះសិទ្ធពួកអាយុនោះជាអ្នកបង្កើតសម្រាប់ខ្មែរឡើងគិលហើយពួកនេះឯងអស់គ្នានៅគ្រប់គ្រងយួនទៀតយីគួរក្បាលបកកងអស់ហើយគាត់គេទិញទឹកចិត្តពួកអនឯងលុយចំនួនប្រមាណដែរគិតមើលច្បាស់ហឺឡើងមកនិយាយជេឡើងមកនិយាយអត់មានដឹងក្បាលដឹងកតុយទេគេគ្រប់គ្រងគ្រប់ទាំងអស់កន្លែងណាគេគ្រប់គ្រងចលនានេះលទ្ធិប្រជាធិបតេយ្យគណៈបក្សសង្គ្រោះជាតិទេ អ្នកឯងឡើងនិយាយមកគេគ្រប់គ្រងមកក្រាបទូចមកបាក់ទូចមានតែពួកអ្នកឯងប្រមាណអ្នកហ្នឹងទេមិនក្រុមហ្នឹងទេដែលឆ្លាញ់តែលុយអំណាចណាដែលគៀបសង្កត់គេមានតែពួកអ្នកឯងប្រមាណអ្នកហ្នឹងជាមួយចំនួនហ្នឹងទេដែលបំផ្លាញជាតិខ្មែរពួកតែពួកដោយសារតែមានពួកអងឯងអស់ហ្នឹងពួកអស់ឯងអស់ហ្នឹងពួកអស្បែកខ្មៅហ្នឹងអស្បែកខ្មៅនឹងខ្មៅសមសរ ហើយចឹងហើយណាមកនិយាយមកអត់ដឹងក្បាលកតុយឯងពួកអស់នេះឈប់ជេរពួកហ្នឹងបន្តែដល់ជេរបន្តក្រោយថ្ងៃក្រោយថ្ងៃក្រោយទៀតអញវាហត់មិនឃើញបងប្អូនខ្មែរជេរខ្លាំងពេកជេរច្រើនហើយពេលមុំញាក់ខ្លួនណាទៅពាកសំដីតែគេជេរទៅហ្នឹងមុំយកភ្នែកមើលហ្នឹងភ្នែកមានទាំងគូប៉ុន្តែខ្វាក់ទាំងអស់